ដូច្នេះ23កាត7ស្មារហើយប្រោះខ្លួនឲ្យទូកឲ្យសម្បងចំនួន13ដងដែរប្រោះខ្លួនទាំងឲ្យចូលលោនវ៉ាឌីទទួលបានសម្បងចំនួនទឹកទី2ហើយទូកជួយមានអន្តរីសម្រាប់ណាត្រឹមគោពិសេសទី3ទឹកទី1Thank you.
Thank you.
បង្គោលប្រហមកីឡាករផ្លុំចម្រុះជាអ្នកកីឡាករប្រកួតធៀបធៀវាសនាដល់ពិតទៅ